Subscribe to my channel. And also ដែលចិត្តបង្ហោះសារទាំងយប់នៅពេលក្រគ្មានឡើយសូម្បីតែប្រិមិត្តបានជ្រាបមកហើយលោកសវណ្ណរិទ្ធិជាបុគ្គលល្បីមួយរូប
ក្រៅពីការផ្សព្វផ្សាយព័ត៌មានជូនដល់មហាជនឲ្យបានដឹងបានលឿននោះលោកក៏សកម្មទៅនឹងការងារមនុស្សធម៌ផងដែរទោះយ៉ាងណាតាំងពីប្រឡូកក្នុងវិស័យសារព័ត៌មានកាលពីពេលថ្មីៗនោះឃើញថាលោកមិនទាន់មានជីវភាពល្អប្រសើរខ្លាំងដោយពេលមុននោះឡើយតែលោកនៅតែធ្វើការងារមនុស្សធម៌ដដែលជាមួយនឹងការបំពេញតួនាទីជាឪពុកដ៏ល្អចំពោះកូនៗ ដែលឡែកនាយកថ្ងៃទី10ខែមករាឆ្នាំ2022នេះមិនដឹងថារូបលោកជួបបុគ្គលឬមនុស្សក្បែរខ្លួននាំម្នាក់មើលរំលងនោះទេទើបបានជាលោកបង្ហោះសារជាបន្តបន្ទាប់បង្ហាញថានៅពេលយើងក្រគ្មានអ្នករាប់រូបសំបីតែលើកយកមកនិយាយនោះបង្ហោះភ្ជាប់ជាមួយនឹងរូបថតរបស់ខ្លួនមួយសន្លឹកលោកសវណ្ណធីបានរៀបរាប់ថា ពេលក្រគ្មានឡើយសំបីតែឈ្មោះដែលគេត្រូវលើកយកមកនិយាយដើមរសជាតិពេលក្របានបង្រៀនឲ្យខ្ញុំស្គាល់ក្រយៅមនុស្សក្បាលខ្លួនបានច្រើនលឹះលុបតាមយ៉ាងនេះអ្នកគ្រប់គ្រងក៏បានលើកឡើងថាអរគុណភាពក្រហើយឲ្យខ្ញុំស្គាល់ភាពឈឺចាប់ប៉ះណាបងសង្គមសពថ្ងៃពាក្យពិតឆ្លងកាត់ហើយបងក្រមិនសំខាន់សំខាន់មានចិត្តហើយមានគំនិតមិនដូចអ្នកខ្លះមានដោយសារអែបអបគេនោះទេបាទ ប្រិមិត្តនេះគឺតាក់ទងនឹងលោកសវណ្ណធីបានបង្ហោះសារយ៉ាងមានអត្ថន័យអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះញាតិគឺពិតស្រួលប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអិចអភិសាញយុទ្ធហើយបាទសូមលើកនៅអត្តបទដកស្រង់ខ្លីមួយមានចំណងជើងថាក្រោយបិទបញ្ចប់ប្រតិបត្តិការរុករកក្នុងហេតុការឆេះកាស៊ីណូហ្គេនដៃមិន រកឃើញអ្នកស្លាប់និងអ្នករបួសរហូតដល់ទៅបាទប្រិមិត្តបានដឹងហើយមានហេតុការណ៍គ្រោះអគ្គិភ័យឆាបឆេះដល់រន្ធត់មួយបានកើតឡើងនៅក្នុងកាស៊ីណូមួយកន្លែងឈ្មោះថាកាស៊ីណូហ្គេនដៃមិនដែលមានទីតាំងស្ថិតនៅឯខេត្តបន្ទាយមានជ័យក្រុងប៉ោយប៉ែតបាទធ្វើឲ្យមនុស្សស្លាប់និងរងរបួសច្រើនអ្នកឥឡូវនេះប្រតិបត្តិការត្រូវបានបិទបញ្ចប់ហើយ គិតរហូតមកដល់ល្ងាចថ្ងៃទី30ខែធ្នូឆ្នាំ2022នេះកម្លាំងសមត្ថកិច្ចកម្ពុជានិងថៃបានសម្រេចបិទបញ្ចប់ប្រតិបត្តិការរុករកនិងស្រាវជ្រាវជនរងគ្រោះដែលជាប់គាំងក្នុងហេតុការណ៍ឆេះកាស៊ីណូហ្គេនដៃមិននៅសង្កាត់អូរជ្រៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យទាំងស្រុងហើយនេះបើយោងតាមចេញផ្សាយដោយបណ្ដាញសារព័ត៌មានហ្វ្រេសញូកាលពីថ្ងៃទី30ខែធ្នូឆ្នាំ2022អភិបាលខេត្តបន្ទាយមានជ័យលោកអ៊ុំរិទ្ធិ
ึ่งสลับมันเบียนจนเจ็ดขมานุลาวสำหรับปฏิบัติการช่วยอันตรากุกรุอักเกย์ภายในข้างกัมพูชีปราบพระกำลังหมดปอนประบุเนี่ยนั่งคางไทยจำนวนปีรอยมาเพิ่มบุญเนี่ยบัดตามโลกอภิบาคารอบเนี่ยสลับขนมเหตุการณ์นี้เบียนจนเจ็ดไทยจำนวนดับประปีเนี่ยเนปาลมาเนี่ยมาเลเซียมาเนี่ยซองไซจันมาเนี่ยนั่งมันสกออัตสัญญาณประมุ่ยเนี่ยมันมันจนเจ็ดขมายลูกองเรตรัยบานอังท้าสำหรับกองกำลังปฏิบัติการรกรกวิ้งกำลังกัมพูชีเมียนจำนวนมวยป้อนประมุ่ยเนี่ยนั่งกำลังไทยปีโดยมาเพย์บุ่ยเนี่ยกู้จำเรียบท้าจนโดนกรูได้ในเมียนจีเวทตรัยบานบรรจุสังกรูในประเทศไทยนั่งคลาตีสบรรจุในมันตีเป็ดกบายคนหลายกาดให้นึกน้องประเทศกัมพูชีบัดตามจากใดริกาอาเกียคาสิโนคังเลเมียนบุกลักบำราการเงียแตงประดังใสมีนประหารบุญโดยเนี่ยปนใต้กาโขดขาดอย่างนั้นมันตอนอาจเวดดมไล่บานในหลายเตอากิเป็นนิบานการล้างตังปีวิลีมองดอกมุ้ยหนึ่งสามสิบนิตยุบในไงตีมาพีประบายขายธนุชนามปีปอนพีปีขณะมูลให้ตระบานเกลียกาจมเห็นดบงท้าฉลองจะรันอากิสนีให้บานเดือดด้าแต่มาดองตีตังใช้มีนปีอากีตายขนมนู้อากีใช้ดอกบุ้งจนปีอากีแกนไดมอนด์นั่งริจิเดดาตืออาเกียปล่อยไปที่จอดปฏิบัติการในนั่งกลายการให้เถื่อล้างดาวกำลังระบบคณะกรรมการเจ็ดกลุ่มกรงกลุ่มหันร้ายตาการจมูกกองปฏิบัติการโรคนั่งกรมสังครูประปีระดับมุ้ยในกองโปโต้เลจัดสมุ้ยกำลังอัญญาโทคัดโกบาลอวบหัดนั่งโยธีพร้อมแต่งเบ็ดกาโจรุ่ง
ពីកម្លាំងសមត្ថកិច្ចរបស់ថៃផងដែរប្រិមិត្តនេះគឺតាក់ទងនឹងជំវិញហេតុការណ៍ករណីគ្រោះអគ្គិភ័យបានឆាប់ឆេះកាស៊ីណូហ្គេនដៃមិនបានរកឃើញអ្នកស្លាប់ដល់ទៅ 26 នាក់ឯណោះហើយតាមការបញ្ជាក់អត់មានជនជាតិខ្មែរយើងនោះទេបាទប៉ិតជាចូលរួមបាទសោកស្ដាយនឹងរន្ធត់ចិត្តមែនទែនមិនគួរណាជួបនៅហេតុការណ៍ដ៏អាក្រក់មួយនេះ អគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតធំលឿនណាស់សម្រាប់កូនស្រីតារាទាំងពីរឌួងនេះរត់តែស្រស់ស្អាតប្លែកណាស់កន្លងមកប្រិមិត្តធ្លាប់បានដឹងហើយថាមានសិល្បៈកសិល្បៈការិនីខ្មែរច្រើនបានបង្ហាញមុខមាត់កូនកូនឲ្យមហាជនបានស្គាល់យ៉ាងទៀតកូនកូនតារាសម្ដែងទាំងប្រុសទាំងស្រីសុទ្ធសឹងតែមានមុខមាត់ខ្ជូតខ្ជួតគួរឲ្យខ្នាញ់ ដែលជាទីចាប់អារម្មណ៍របស់แฟนๆយ៉ាងណាមិញជារឿយៗសិល្បៈកសិល្បៈការនីមានកូនទៅនាមមុខណាតែងតែបណ្ដាកូនជនិតលើពីនេះទៅទៀតគេឃើញកូនកូនតារាសម្ដែងបានចូលសិល្បៈខាងលើថែមទាំងទទួលបានការគ្រប់គ្រងក្នុងនោះដែរបើក្រឡេកមកមើលកូនស្រីសិល្បៈការនីដែលមានកូនពេញក្រមុំចាប់អារម្មណ៍ថាម្នាក់ម្នាក់ឡើងធំសម្រស់ស្រស់ស្អាតមិនចាញ់ម្ដាយនោះទេ ហើយកូនស្រីតារាដែលទទួលបានការកោតសរសើរពីអ្នកគាំទ្រមានដូចជាអ្នកនាងអ៊ីតដឹងថាតារាកំប្លែងដ៏មានប្រជាប្រិយភាពអ្នកអ៊ីតអ្នកនាងអ៊ីតមានកូនស្រីម្នាក់ហើយកូនស្រីនាងបានឈានចូលសិល្បៈផងដែរម្យ៉ាងវិញទៀតកូនស្រីតារារូបនេះមានមុខមាត់ស្អាតរូបរាងតាក់ទាញគណៈលូតលាស់កាន់តែធំធាត់ជាងមុនទី2អ្នកនាងសឿនផាភួង ดาราสมดายณเนียงซืนภาพพงตรบานกิดังทาเมียนโกนปีเนี่ยให้โกนใจระบาดเนียงคือเจดาราสมดายตัวบานเพลไวระบานได้เมียนชมูทาอางโสจิตาให้โกนใจดารารุ่นนี้เมียนเตยกระซอลหนึ่งสมรสรสอาดแต่มาดองติใบณเนียงโกนโสจิตพิธีการณีดอลบใบชมูณเนียงโกนโสจิตได้เมียนโกนใจพองได้บ้านอีเยดอโกนใจติปีเนียงเปปัจจุบันเป็นกระมอมแต่ให้ ចំណែកមុខមាត់ស្រស់ស្អាតផុសផង់ដូចអ្នកម្ដាយអញ្ចឹងទី4អ្នកនាងយកចន្ទាពិធីការនីដ៏ឆ្នោតអ្នកនាងយកចន្ទាអ្នកនាងក៏មានកូនស្រីធម្មអ្នកផងដែរបើនិយាយពីសម្រស់កូនស្រីនាងវិញឃើញថាមានសម្រស់ស្រស់ស្អាតលេចធ្លោមិនចាញ់អ្នកម្ដាយនោះឡើយទី5អ្នកនាងចនច័ន្ទលក្ខណាបើក្រឡេកមកមើលកូនស្រីតារាសម្ដែងល្បីឈ្មោះអ្នកនាងចនច័ន្ទលក្ខណាឆ្នាំនេះកាន់តែធំ ចំណែកកម្ពស់ក៏ខ្ពស់ហើយមុខមាត់អាចផុសផង់មិនចាញ់ម្ដាយនោះឡើយបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើកូនកូនរបស់តារាសម្ដែងបាទច្រើនដួងបាទឃើញថាមានកូនកូនបាទស្អាតស្អាតហើយពេញកមុំអស់ទៅហើយអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីទាំងពីរនេះ